ឥឡូវអញ្ជើញមកជុំគ្នាមកប៉ុណ្ណាហ្នឹងហើយមកជុំគ្នាមកកូនកូនចៅចៅទាំងអស់គ្នាដើម្បីមកជូនសម្លៀកបំពាក់ហៅថាជូនបច្ច័យ4ដល់អ្នកម្ដាយដល់លោកយាយហ្នឹងហើយចឹងទេសូមជួយមកទាំងអស់គ្នាកូនប្រសាកូនបកើតប៉ុណ្ណាបើជាកិច្ចមួយដែលយើងបានអឺរលឹកគុណចំពោះលោកអ្នកដ៏មានគុណគឺមេត្តារបស់យើងដែលមានវ័យជរាប៉ុណ្ណាបើហើយនៅមានអាយុវែងយឺនយូរដើម្បីជាមលុបដ៏ត្រជាក់កក់ក្ដៅសម្រាប់កូនប្រុសកូនស្រីហើយនៅក្នុងពេលវេលានេះជាពេលវេលាដ៏ល្អមួយដែលកូនប្រុសកូនស្រីទាំងអស់គ្នាបានបំពេញនៅសេចក្តីល្អចំពោះលោកអ្នកដ៏មានគុណពលគឺអ្នកម្ដាយបាទណាឥឡូវយើងថ្វាយអង្គម3ដងបាទណាថ្វាយអង្គម3ដងមកព្រមគ្នា6 2 3ថ្វាយអង្គមឲ្យព្រមព្រមគ្នាអញ្ចឹងទៅបើហើយចាំថាតាមលោកបើណាថាតាមលោកទាំងអស់គ្នាជូនហើយហើយចាំជូនបើសូមអនុមោទនារេបេតេរេបេតេអប្រែមន់បើហ្នឹងហើយចឹងចឹងចាំថាតាមលោកទាំងអស់គ្នាបើណាកូនសូមបង្គំប្រណម្យហត្ថាកូនសូមបង្គំប្រណម្យហត្ថាសូមក្តីមេត្តាខមាទោសបៃសូមក្តីមេត្តាខមាទោសបៃបើមានខុសឆ្គងកន្លងសំដីបើមានខុសឆ្គងកន្លងសំដីប៉ះពាល់អ្នកថ្លៃដោយក្តីម្ដេចម្ដាប៉ះពាល់អ្នកក្តីដោយក្តីម្ដេចម្ដាម្រាមកូនទាំង10បង្កប់នឹកគុណម្រាមកូនទាំង10បង្កប់នឹកគុណដោយភាពទន់ភ្លន់បន្ទន់សិរសាភាពទន់ភ្លន់បន្ទន់សិរសាសូមក្តីសន្តោសអស់បុត្រធីតាសូមក្តីសន្តោសអស់បុត្រធីតាមានខុសត្រង់ណាចិន្តាកាយក្តីមានខុសត្រង់ណាចិន្តាកាយក្តីគុណអ្នកធ្ងន់ណាស់ក្រៃក្រាស់កន្លងអ្នកធ្ងន់ណាស់ក្រៃក្រាស់កន្លងកូនធ្វើខុសឆ្គងបំណងអ្នកថ្លៃធ្វើខុសឆ្គងបំណងអ្នកថ្លៃទាំងកាយវិការចរិយាស្ដីទាំងកាយវិការចរិយាស្ដីពាក្យខុសប្រពៃបំភ័យម៉ែអ្នកម្ដាយពាក្យខុសបំភ័យអ្នកម្ដាយគុណអ្នកអឺអរគុណអ្នកម្ដាយធរណីមិនស្មើអរគុណអ្នកម្ដាយធរណីមិនស្មើស៊ូប្រឹងស៊ូធ្វើទាំងវើថ្នមថែស៊ូប្រឹងស៊ូធ្វើទាំងវើថ្នមថែពីតូចដល់ធំកូនមុំលហើយលហែពីតូចដល់ធំកូនមុំលហើយលហែអ្នកម្ដាយនៅក្បែរជួយកែបង្ហាត់អ្នកម្ដាយនៅក្បែរជួយកែបង្ហាត់ថ្វាយគុំ3ដងណាបងហ្នឹងហើយអញ្ចឹងអឺវានៅវែងទៀតដោយសារពេលខ្លីប៉ុណ្ណាឥឡូវតាខមាទោសច្រើនអញ្ចឹងទៅសប្តាហ៍មើលម៉ោងជាង2:10ហ្នឹងលោកអត់ចង្ហាន់ល្មមបើហ្នឹងហើយអញ្ចឹងទេអឺជូនសម្លៀកបំពាក់ហ្នឹងទៅលោកម្ដាយចាស់បើបើជូនហើយសូមឲ្យម្ដាយជូនពរដល់កូនប្រុសកូនស្រីណារដូវកាលហ្នឹងជារដូវកាលចូលខែក្តៅឥឡូវកូនទាំងអស់គ្នាបានជូនខោអាវត្រជាក់បាទណាហ្នឹងហើយដល់អ្នកម្ដាយប៉ុន្តែម្ដាយហ្នឹងត្រជាក់រហូតហ្នឹងហើយទោះបីជាខែក្តៅក៏ម្ដាយនៅត្រជាក់ធម្មតាទេគឺអ្នកម្ដាយចាស់ហើយគឺបែបនេះទាំងអ្នកម្ដាយទាំងមនុស្សទូទៅប៉ុណ្ណាឲ្យតែបជន70 80 90ចឹងគឺបានន័យថាធាតហៅថាធាតហ្នឹងវាមិនពេញបរិបូរណ៍ដូចយើងកម្លាំងនៅក្មេងទេយើងក្មេងដើរទៅនេះទៅនោះហាត់ប្រានហាត់អីចឹងទៅធ្វើឲ្យតសៃហ្នឹងរត់ស្រួលប៉ុន្តែដោយឡែកញោមដែលមានបជនចាស់មិនអាចដើរទៅណាបានដោយចឹងទៅតសៃឈាមអីវាមិនសូវរត់ចរន្តត្រឹមត្រូវស្រួលបួលព្រោះហេតុដូច្នោះទើបតិច បានន័យថាតិចច្រើនជាងមានកម្ដៅហើយឥឡូវកូនចៅទាំងអស់គ្នាសុំពោសុំពោពីសុំពោមានម្ដាយតិចទៅឲ្យពោកូនឲ្យពោចៅមិនទៅបើកាត់ក្បាលមីក្រូកាត់ក្បាលមីក្រូមួយមើលឲ្យពោកូនមួយមើល ហើយខ្ញុំកាត់ឲ្យហើយខ្ញុំកាត់ឲ្យហ่า ឲ្យពោ ពោកូនចៅ ឲ្យបងឲ្យលោកឲ្យបងមក ឲ្យលោកឲ្យកូនមក ឲ្យបើយល់ លោកកូនឲ្យលោកម៉ែ អឺហ្នឹងហើយអត់អីទេចឹងឲ្យពោជំនួសថ្ងៃនេះកូនប្រុសកូនស្រីណាមានសទ្ធាជ្រះថ្លាបានរលឹកគុណដល់ម្ដាយបានជូនសម្លៀកបំពាក់ក៏ដូចជាអាហារភោជនទាំងឡាយដល់ម្ដាយនៅក្នុងពេលឱកាសនេះដូច្នេះទេក្នុងនាមអាត្មាភាពយកអឺយកពាក្យសម្ដីជួសមុខឲ្យអ្នកម្ដាយក្នុងពេលនេះក៏ជូនបុណ្យជូនកុសលដល់កូនប្រុសស្រីចៅប្រុសស្រីទាំងអស់គ្នា ដែលមាននៅកតញ្ញូតាធម៌បានបំពេញគុណគុណជូនម្ដាយនៅក្នុងពេលឱកាសនេះក៏សូមឲ្យកូនទាំងអស់គ្នា បានទទួលនៅពុទ្ធពរគឺសេចក្តីសុខសេចក្តីចម្រើន ជាពិសេសគឺទេវតាឆ្នាំចាស់ថ្មី ជួយបីបាច់ថែរក្សាកូនចៅប្រុសស្រីទាំងអស់គ្នាសូមឲ្យបានជួបប្រទះសេចក្តីសុខសេចក្តីចម្រើនសពសពកាលសូមអនុមោទនាបាទនឹងហើយថ្វាយគុំ3ដងទៀតចប់បើជូនអាហារហូបចុកដល់គាត់ហើយបើ